អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកោះកកាយ 3 ស្របពេលដែលនៅក្នុងឆ្នាំនេះក៏ស្រាប់តែផ្ទុះរឿងស្ត្រីចិត្តក្តៅម្នាក់បានឆោតមុងក្មេងស្រីវ័យ5ឆ្នាំដោយហេតុផលចង់សងសឹកឲ្យកូនប្រុសខណៈពេលដែលក្មេងៗលេងជាមួយគ្នារហូតឆ្លូកគ្នាតិចតួញស្របពេលជាមួយគ្នានេះដែរក៏មានមហាជនជាច្រើនបាននាំគ្នាថានាងគឺជាស្ត្រីចិត្តសាហាវប្រចាំឆ្នាំនេះដែលបានធ្វើបាបក្មេងទន់ខ្សោយបែបនេះ តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺក៏មានមហាជនមួយចំនួនបាននាំគ្នាលើកឡើងនិងមុខមាត់ស្ត្រីពីររូបទៀតដែលមហាជនជាច្រើនចាំមិនភ្លេចនោះគឺមានទី1កាលពីឆ្នាំ2018ស្ត្រីរូបនេះបានធ្វើទារុណកម្មវាយធ្វើបាបក្មេងស្រីមួយរូបវ័យ16ឆ្នាំរហូតដល់រយៈពេល4ឆ្នាំបានផ្ទុះក៏ក្រឹកពេញប្រទេសជាមួយនឹងអំពើដ៏ឃោរឃៅ ហេនវ័យក្មេងស្រីរូបនេះតាំងពីនាងមានវ័យ12ឆ្នាំតាមរយៈការសួរនាំពីជនរងគ្រោះក្មេងស្រីមានឈ្មោះជាស្រីនូអាយុ16ឆ្នាំបានឲ្យដឹងដែរថាថៅកែខ្លួនបានវាយធ្វើបាបសឹងតែរាល់ថ្ងៃមានពេលខ្លះដូចជាយកម្ជុលដេកខោអាវយកមកចាក់និងដាច់មកវាយដំលើរូបនាងរហូតជាប់ពេញខ្លួនប្រាណទៀតផង ពិតជាធ្វើឲ្យមហាជនទូទាំងប្រទេសមានការខឹងសម្បារជាខ្លាំងទី2នោះឆ្នាំ2019ស្ត្រីរូបនេះពិតជាសាហាវខ្លាំងដោយបានធ្វើការសម្លាប់មិត្តខ្លួនឯងរួចកាត់ជាកងកងដាក់ចូលទូទឹកកកដោយសារជំពាក់លុយជនរងគ្រោះ7000ដុល្លារទាំងដែលគ្មានលុយសងក៏សម្រេចចិត្តផ្ដាច់ទាំងចំណងមិត្តភាពនិងផ្ដាច់ទាំងជីវិតតែម្ដង ហេតុការណ៍នេះបានធ្វើឲ្យមហាជនជាច្រើនចាំមិនភ្លេចនោះទេព្រោះក្រោយពីបានធ្វើរួចនារីរូបនេះហាក់គ្មានការភ័យខ្លាចថែមទាំងបកស្រាយធ្វើត្រាប់មិនញញើតបន្តិចសោះទី3ឆ្នាំ2020នេះថ្មីៗស្ត្រីរូបនេះបានក្លាយទៅជាប្រធានបទដ៏ក្តៅគគុកក្រោយនាងបានធ្វើការឆោតមុខក្មេងស្រីមួយរូបដែលមានវ័យ5ឆ្នាំក្រោយកូនប្រុសរបស់ខ្លួនមានការឈ្លោះទាស់តែងគ្នាបន្តិចបន្តួច ធ្វើឲ្យរបួសត្រង់ក្បាលដោយនាងទ្រាំមិនបានក៏បានធ្វើអំពើបែបនេះដាក់ក្មេងស្រីដែលឆោតមុខគាត់រហូតដេកមួយរយថ្នេរហើយពេលនេះស្ត្រីរូបនេះបានជាប់ឈ្មោះជាស្ត្រីដៃឆៅប្រចាំឆ្នាំ2020ផងដែរចាបងប្អូនជាច្រើនច្បាស់ជានៅចាំរឿងរ៉ាវកាលពីឆ្នាំ2018-2019 ដែលស្ត្រីពីររូបនេះសុទ្ធតែជាស្ត្រីដៃឆៅធ្វើបាបមនុស្សមិនញញើតសម្លាប់មនុស្សមិនញញើនហើយមកដល់ឆ្នាំ 2020 នេះក៏ស្រាប់តែមានស្ត្រីដៃឆៅមួយរូបទៀតដែលឆោតមុខក្មេងអាយុទៅតែ5ឆ្នាំពិតជាអំពើមួយដែលខូខើខ្លាំងមែនទែនស្ត្រីទាំង3នាក់នេះពិតជាធ្វើឲ្យមហាជនខឹងសម្បា ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា